ជម្រាបសួរបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកហោរាសាស្ត្រខ្មែរសម្រាប់ឆ្នាំ2023ដែលមានឆ្នាំជូតឆ្លូវនឹងខាលសម្រាប់អត្ថបទទាំងអស់នេះវាគ្រាន់តែជាការព្យាករណ៍តែប៉ុណ្ណោះចំណែកឯការពិតជាក់ស្ដែងវាអាស្រ័យទៅលើការខិតខំប្រឹងប្រែងនិងព្យាយាមតស៊ូរបស់បងប្អូនជាដំបូងនេះខ្ញុំសូមលើកយកឆ្នាំជូតសម្រាប់មនុស្សប្រុសបើទំនាយទាយថាក្នុងឆ្នាំនេះជាឆ្នាំដែលអ្នកមិនរីករាយសោះឡើយទោះជាយ៉ាងណាក្តីអ្នកគង់តែបានសម្រេចនៅក្នុងការតាំងចិត្តយ៉ាងប្រពៃមិត្តភ័ក្តិរបស់អ្នកឬមនុស្សធ្វើការជាមួយអ្នកគេជាមនុស្សអាបជោគថោកឫស្សីដឹកនាំអ្នកឲ្យបង្ខាត់ទុនក្នុងរយៈឆ្នាំនេះក្នុងឆ្នាំនេះអ្នកមិនគួរធ្វើដំណើរផ្លូវឆ្ងាយពេកទេសូម្បីតែបើកហាងលក់ដូរអីវ៉ាន់ថ្មីឬប្រកបការងារយ៉ាងណាក៏ដោយកុំធ្វើប្រហែសឲ្យសោះហើយមិនគួររកពឹងឲ្យគេជួយធរៈខ្លួនជាដាច់ខាតមុននឹងទស្សនាបន្តទៀតសូមលោកអ្នក Subscribe Like និងដាក់រូបបណ្ដឹងផងបាទសូមអរគុណបើជាមនុស្សស្រីទំនាយទាយថាក្នុងឆ្នាំនេះអ្នកនឹងបានការងារធ្វើពិតប្រាកដបើរៀបមង្គលការផ្ទាល់ខ្លួនវិញមុខជាបានសម្រេចដោយសេចក្តីប្រាថ្នាហើយនឹងបានជួបលាភផលសំណាងផងដែរតែទោះជាយ៉ាងណាក៏ដោយក៏គង់មានមនុស្សរិះជាមិនពេញចិត្តនឹងលទ្ធផលរបស់អ្នកជានិច្ចនៅក្នុងរឿងនេះចូលអ្នកកុំខ្លាចអសោះពីព្រោះគង់មានគេចាំឈឺឆ្អើលអ្នកពេញទំហឹងចូលប្រុងប្រយ័ត្នចំពោះមនុស្សឲ្យទុកទោសមកបញ្ចុះបញ្ចូលអ្នកលើកជើងអ្នកឲ្យអ្នកចូលរួមការងារជាមួយគេក្នុងសភាពយ៉ាងណាក៏ដោយសុទ្ធតែជាការងារមិនបរិសុទ្ធទាំងអស់នៅក្នុងឆ្នាំនេះផងដែរអ្នកមិនគួរលើកសែងរបស់ធ្ងន់ធ្ងន់ពេកទេពីព្រោះវាបណ្ដាលឲ្យអាចថ្លោះចង្កេះឬក៏ក្រិចឆ្អឹងផងដែរសម្រាប់ឆ្នាំឆ្លូវបើជាមនុស្សប្រុសទំនាយទាយថានៅក្នុងឆ្នាំនេះអ្នកមិនសូវជាស្រួលបួលពេកទេគឺថាអ្នកតែងតែជួបនៅឧបសគ្គជាញឹកញយក្នុងដំណើរជីវិតធម្មតារបស់អ្នកប៉ុន្តែអ្នកត្រូវខំតាំងចិត្តពុះពៀនិងប្រឹងរងាប់ចិត្តទប់ទល់នឹងអតិកោនេះឲ្យមែនទែនគោតាំងចិត្តធ្វើការឬកិច្ចការយ៉ាងណាដោយសេចក្តីឧស្សាហ៍ព្យាយាមចង់បំផុតឲ្យបានស្វាហាប់នឹងអង្គអាចជានិច្ចប្រសិនបើលោកអ្នកធ្វើបានដល់ថ្នាក់នេះនោះលោកអ្នកនឹងទទួលបានជោគជ័យប្រសើរឡើងវិញបើជាមនុស្សស្រីទំនាយទាយថាក្នុងឆ្នាំនេះអ្នកគួរតែពិនិត្យពិច័យឲ្យបានល្អល្អន់បន្តិចសូម្បីតែអ្នកដែលធ្លាប់រកស៊ីជាមួយគ្នាឬអ្នកធ្វើការរួមជាមួយនឹងគេអ្នកគុំសង្ឃឹមថានឹងបានផលកម្រៃតបស្នងមកវិញឲ្យសោះបើពុំនោះទេក៏បណ្ដាលហេតុនៅក្នុងគ្រួសារមានការភ័យព្រួយឬក៏ឈឺថ្កាត់ផងដែរឬមានទំនាស់ជាមួយនឹងមនុស្សបម្រើការងារនៅក្នុងលំនៅស្ថានជោគជតារិស័យរបស់អ្នកនៅក្នុងឆ្នាំនេះពុំប្រសើរសោះឡើយជាគ្រោះកាចសាហាវណាស់ការងារប្រចាំជីវិតរបស់អ្នកឬសក្តីសាសនារបស់អ្នកនឹងផ្ដល់ផលជាអាសាឥតប្រយោជន៍ដល់អ្នកវិញប្រសិនបើអ្នកចង់បន្ធូរបន្ថយការអាប់អួរបែបនេះអ្នកត្រូវតែខិតខំខ្លះខ្លែងដោយប្រើសក្តីឃ្លាវឆ្លាតនិងសក្តីអង់អាចឲ្យគ្រប់កម្លាំងទើបអ្នកអាចប្រះចាកពីវិបត្តិទាំងនេះទៅខ្លះសម្រាប់អ្នកដែលកើតក្នុងឆ្នាំខាលបើជាមនុស្សប្រុសទំនាយទាយថាក្នុងឆ្នាំនេះជាឆ្នាំដ៏ល្អប្រសើរណាស់ព្រោះអ្នកនឹងទទួលបានលាភធំប៉ុន្តែមុននឹងទទួលបានផលលាភធំអ្នកនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិជាមុនសិនដូច្នេះអ្នកត្រូវតែប្រុងប្រយ័ត្នបន្តិចព្រោះវាគឺជាចោរកម្មដែលមានបំណងប្រុងទុកជាមុន
បន្ទាប់ពីនោះមកអ្នកនឹងទទួលបានមុខតំណែងថ្មីនិងតួនាទីទទួលខុសត្រូវជាន់ខ្ពស់ឯជោគលាភវិញគឺទទួលបានមកពីចម្ងាយតែអ្នកត្រូវតែខំថែរក្សាសុខភាពឲ្យបានល្អព្រោះអាចមានជំងឺដំកាត់ខ្លះផងសម្រាប់ឆ្នាំខាលបើជាមនុស្សស្រីទំនាយទាយថាក្នុងឆ្នាំនេះប្រសិនបើអ្នកមានការរៀបមង្គលការនោះនឹងទទួលបានដូចបំណងប្រកាសមែនហើយនឹងប្រកបទៅដោយសេចក្តីសុខផងដែរប៉ុន្តែអ្នកនឹងមានការជំទាស់ពីមេបាបន្តិចបន្តួចរួចពីហេតុភេទបែបនេះវានឹងទៅជាល្អប្រសើរឡើងវិញប្រសិនបើអ្នកធ្វើការនៅក្នុងមុខតំណែងទូនាទីណាមួយនោះអ្នកនឹងទទួលបានមុខតំណែងបន្ថែមទៀតមិនខាននៅក្នុងឆ្នាំនេះផងដែរប្រការដែលអ្នកគួរតែប្រយ័ត្ននោះគឺចោរកម្មហើយនឹងអគិភ័យបំផ្លាញទ្រព្យសម្បត្តិចំណែកឯជំងឺវិញគឺគួរតែប្រយ័ត្នជំងឺផ្ដាសាយ។